Bienvenue à notre classe de français juridique pour les Cambodgiens. Bonjour à toutes et à tous. Aujourd'hui, on va travailler sur un texte. C'est le cas pratique. Le sujet concerne le contrat de vente. Qu'est-ce que le cas pratique? Le cas pratique permet de vérifier l'aptitude de l'étudiant au raisonnement juridique. Cet exercice se présente sous forme d'une petite histoire qui met aux prises plusieurs protagonismes et qui débouche sur un litige qu'il faut résoudre. Bon, le texte est encore dans le cadre de cours d'introduction au droit. Alors, je vous laisse quelques minutes pour lire le sujet. C'est l'énoncé, ici, à partir d'ici. Et on a donné 3 réponses pour la question 1. Qui aura à prouver quoi? 1. Alain devra d'abord prouver qu'il a bien vendu la moto à Laurent. 2. Alain devra ensuite démontrer qu'il n'a pas été payé de sa vente. 3. Si Alain réussit à prouver l'existence de la vente, Laurent devra alors prouver qu'Alain lui avait auparavant emprunté de l'argent. Alors vous lisez le texte. Bon, maintenant je vais vous donner le contexte du texte en khmer. ថ្ងៃមួយនៅពេលដែលពួកគេនឹងបាននៅក្នុងភោជនីយដ្ឋានដោយមានមិត្តភ័ក្តិមួយចំនួនចូលរួមដែរអាឡាំងបានលក់ម៉ូតូរបស់គាត់ទៅឲ្យមិត្តភ័ក្តិរបស់គាត់ឈ្មោះឡូរ៉ង់ក្នុងតម្លៃ 1,600 អឺរ៉ូនៅពេលចប់ការញ៉ាំអាហារហ្នឹងឡូរ៉ង់ក៏បានចាកចេញជាមួយនឹងម៉ូតូថ្មីរបស់គាត់ចំណែកឯអាឡាំងវិញគាត់យល់ព្រមថាឲ្យឡូរ៉ង់បង់លុយតាមក្រោយនៅពេលដែលអាឡាំងបានមកទារប្រាក់ដែលត្រូវបង់ឲ្យគាត់ចំពោះថ្លៃម៉ូតូពី3ថ្ងៃក្រោយហ្នឹងគាត់មកឡូរ៉ង់បានឆ្លើយតបទៅអាឡាំងថាគាត់មិនមានអីត្រូវបង់ឲ្យអាឡាំងទេពីព្រោះតាមគំនិតរបស់គាត់អាឡាំងមិនបានលក់ម៉ូតូឲ្យគាត់ទេគ្រាន់តែឲ្យគាត់ខ្ចីឡូរ៉ង់បានគាំទ្រគំនិតរបស់ខ្លួនផងដែរថាយ៉ាងណាបើទោះជាមានការលក់ម៉ូតូឲ្យគាត់មែនក៏គាត់មិនមានអីត្រូវបង់ឲ្យអាឡាំងដែរពីព្រោះតម្លៃម៉ូតូវាស្មើនឹងចំនួនទឹកប្រាក់ដែលអាឡាំងបានខ្ចីគាត់កាលពីខែមុនលើសពីនេះអាឡាំងក៏មានលិខិតទទួលស្គាល់បំណុលដែលចុះហត្ថលេខាដោយផ្ទាល់ដៃអាឡាំងទៀតផងហើយបានបញ្ជាក់យ៉ាងច្បាស់នៅក្នុងលិខិតនោះក្នុងខចែងដូចតទៅខ្ញុំអ្នកចុះហត្ថលេខាឈ្មោះអាឡាំងទទួលស្គាល់ថាបានជំពាក់លុយ 1,600 អឺរ៉ូចំពោះឡូរ៉ង់មែនទោះយ៉ាងនេះក្តីអាឡាំងមិនចង់ស្ដាប់អ្វីទាំងអស់ហើយគាត់ទាមទារឲ្យមានការបង់ថ្លៃទិញម៉ូតូអញ្ចឹងក្នុងបរិបទ
នៃហេតុការណ៍នេះនៃរឿងនេះមានសំណួរមួយសួរថាតើអ្នកណានឹងធ្វើការបង្ហាញអំពីអ្វីអញ្ចឹងគេផ្ដល់ចម្លើយ3ឲ្យយើងជ្រើសរើសចម្លើយទី1ហ្នឹងគឺថាអាឡាំងត្រូវតែបង្ហាញថាខ្លួនពិតជាបានលក់ម៉ូតូឲ្យឡូរ៉ង់មែនទី2គឺអាឡាំងត្រូវតែបង្ហាញថាគាត់មិនបានអឺទទួលការបង់ប្រាក់ថ្លៃទិញទេទី3គឺប្រសិនបើអាឡាំងអាចបញ្ជាក់អំពីអត្ថិភាពនៃការលក់មែនឡូរ៉ង់នឹងត្រូវបង្ហាញថាអាឡាំងបានខ្ចីប្រាក់គាត់មុនអញ្ចឹងបងប្អូនយើងរើសទៅចម្លើយ3ហ្នឹងបងប្អូនយើងផ្ដល់ហេតុផលមកបាទ donner les raisonnements juridiques ថាហេតុអីបានចម្លើយទី1នឹងត្រូវចម្លើយទី2ត្រូវចម្លើយទី3ត្រូវឬក៏ខុស On va voir ensemble. Maintenant, on va voir les raisonnements. Le texte est tiré de l'Université numérique juridique francophone. Cas pratique, cours, introduction au droit, énoncé. Un soir qu'il était au restaurant en présence de quelques amis, Alain a vendu sa moto à son ami Laurent pour un prix de 1600 €. Dès la fin du repas, Laurent a pu partir sur son nouvel engin. Alain ayant accepté un paiement ultérieur. Lorsqu'Alain vient quelques jours plus tard pour réclamer le prix convenu, Laurent lui rétorque qu'il ne lui doit rien, car selon lui, Alain ne lui a pas vendu la moto, mais seulement prêté. Laurent soutient aussi que de toute façon, même si la vente avait eu lieu, il ne lui devrait rien, car le prix de la moto correspondait exactement à la somme qu'Alain lui avait prêtée le mois précédent. Laurent a d'ailleurs en sa position une reconnaissance de dette signée à la main d'Alain et précisément rédigée dans les termes suivants. Je, sous-signé Alain, reconnais devoir mes 600 € à Laurent. Alain ne veut cependant rien entendre et réclame le paiement de la moto. Est-ce que vous comprenez un petit peu le texte? Alors, d'abord, on continue avec notre exercice de cas pratique pour ne pas vous gêner à la compréhension. Et ensuite, je vais revenir pour vous expliquer quelques points de grammaire. C'est au niveau de la langue. Regardez la question 1. Qui aura à prouver quoi? La réponse 1. Alain devra d'abord prouver qu'il a bien vendu la moto à Laurent. Est-ce que vous pensez que c'est vrai ou c'est faux? C'est la réponse juste ou c'est la réponse fausse? Bon, ici, la réponse 1, Alain devra d'abord prouver qu'il a bien vendu la moto à Laurent. C'est la réponse juste. Pourquoi?
Bon, on nous donne un commentaire. Regardez le commentaire. C'est la réponse juste parce que Alain demande à l'instance entend obtenir le paiement de la moto qu'il a vendue à Laurent. Conformément à l'article 100, pardon, 1353 alinéa 1 du Code civil, il doit donc prouver que la vente a eu lieu. Laurent entend quant à lui établir qu'Alain lui devait une somme équivalente au prix de la moto et souhaite faire jouer la compensation entre les deux sommes. Il doit donc, en vertu de l'article 1353 alinéa 2, prouver l'existence de l'emprunt qui justifie selon lui sa libération. អញ្ចឹងដូចបងប្អូនបានស្ដាប់បរិបទនៃរឿងរ៉ាវហេតុការណ៍គតិយុត្តរបស់យើងលំហាត់របស់យើងប្រធានបទលំហាត់ជាភាសាខ្មែរហើយក៏បានអានបន្តិចបន្តួចជាភាសាបារាំងហើយមានសំណួរគេសួរទី1ហ្នឹងគឺថាតើអ្នកណានឹងបង្ហាញហេតុផលអីដើម្បីទាមទារការទាមទាររបស់ខ្លួននឹងអញ្ចឹងក្នុងចម្លើយទី1គេថាអាឡាំងនឹងជាដំបូងគឺនឹងត្រូវបង្ហាញថាគាត់ពិតជាបានលក់ម៉ូតូមែនហើយចម្លើយគឺមានចម្លើយខុសឬចម្លើយត្រូវហើយចម្លើយនេះគេថាជាចម្លើយត្រូវតមកគេឲ្យយើងគេឲ្យ commentaire មកយើងសេចក្តីអះអាងឬក៏សេចក្តីពន្យល់ឲ្យយើងអត្ថាធិប្បាយឲ្យយើងកន្លែងនេះបងប្អូនអាចបង្កើត commentaire ឬក៏ justification raisonnement ផលយើងផ្ទាល់មកមុននឹងមើលរបស់គេនេះជាគំរូគេថា commentaire គេថាអាឡាំងដែលជាអ្នកប្តឹងទៅស្ថាប័នតុលាការឬក៏ស្ថាប័នមានសមត្ថកិច្ចហ្នឹងចង់ទទួលបាននៅការបង់ថ្លៃម៉ូតូដែលគាត់បានលក់ឲ្យឡូរ៉ង់អញ្ចឹងបើយោងតាមមាត្រា1353វគ្គខណ្ឌទី1នៃក្រមរដ្ឋប្រវេណីបារាំងត្រង់នេះគឺគាត់នឹងអាឡាំងត្រូវបង្ហាញថាមានការលក់កើតឡើងមែនអញ្ចឹងគាត់អាឡាំងត្រូវបង្ហាញថាគាត់ពិតជាបានលក់មែនចំណែកឡូរ៉ង់ដែលចង់បង្ហាញថាអាឡាំងនឹងត្រូវបង់លុយឲ្យគាត់នៅចំនួនទឹកប្រាក់ដែលស្មើនឹងថ្លៃម៉ូតូហើយគាត់ចង់ឲ្យមានការស៊ីសងទូទាត់គ្នារវាងតម្លៃលុយទាំងពីរហ្នឹងបានន័យថាឡូរ៉ង់គាត់អះអាងថាអាឡាំងខ្ចីលុយគាត់ខែមុនហ្នឹង1600អឺរ៉ូចំណែកអាឡាំងគាត់ថាគាត់បានលក់ម៉ូតូឲ្យអាឡាំង1600អឺរ៉ូអញ្ចឹងឡូរ៉ង់ថាបើអញ្ចឹងទូទាត់គ្នាទៅថ្លៃម៉ូតូហើយថ្លៃលុយខ្ចីគាត់ដូច្នេះឡូរ៉ង់បើគាត់ទាមទារអញ្ចឹងមែនគាត់ត្រូវបង្ហាញអំពីអត្ថិភាពនៃការឲ្យខ្ចីប្រាក់ដែលគាត់បញ្ជាក់អំពីការទូទាត់បំណុលផុសគាត់ហ្នឹងបានន័យថាអញ្ចឹងបើយោងតាមមាត្រា1353វគ្គខណ្ឌទី2វិញគឺថាបើសិនជាឡូរ៉ង់ហ្នឹងគាត់អះអាងទាមទារថាឲ្យអាឡាំងហ្នឹងព្រមទូទាត់ជាមួយលុយនឹងដែលជំពាក់គាត់ទៅអញ្ចឹងគាត់ត្រូវបង្ហាញអំពីអត្ថិភាពបាទអត្ថិភាពនៃការឲ្យខ្ចីលុយដើម្បី
ទូទាត់បំណុលឬក៏កាតព្វកិច្ច ici justifie sa libération libération ici គឺទូទាត់កាតព្វកិច្ចទូទាត់បំណុលបាទ